ទោះស្ដីប្រិមត្តទាំងអស់គ្នាថ្ងៃនេះបងប្អូនអ្នកទាំងអស់គ្នានៅផ្សារមួយឈ្មោះថា Al Odiscount នៅលូនបាទបើនិយាយពីមុខតំណែងវិញដូចគ្នាប៉ុន្តែមានតម្លៃធូរថ្លៃបាទអញ្ចឹងទៅខ្ញុំក៏បានមកទិញនៅផ្សារនេះឃើញថាតម្លៃខុសគ្នាច្រើនធូរថ្លៃច្រើនអញ្ចឹងទៅបើអ្នកទាំងអស់គ្នាមានតម្រូវការហូបចំណីអាហារហូបចុកអីអ្នកទាំងអស់គ្នាអាចមកទីនេះបានបាទឃើញថាតម្លៃគឺធូរថ្លៃមែនតើអញ្ចឹងយើងអាចអេកូណូមីបានដែរខ្ញុំក៏ទៅតែដឹងដំណឹងហ្នឹងហើយក៏ទៅតែមកលើកតែងលើកទី1ដែរបាទផ្សារនេះដូចបោះដុំអញ្ចឹងអ្នកទាំងអស់គ្នាតែមិនមែនបោះដុំមែនលក់រីទេប៉ុន្តែលក់តម្លៃធូរថ្លៃដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងតម្លៃផ្សេងៗហ្នឹងគឺធូរថ្លៃមែនតើអ្នកទាំងអស់គ្នាអាចមកមើលបានព្រោះមានតំណែងច្រើនដែលអ្នកទាំងអស់គ្នាត្រូវការអញ្ចឹងតម្រូវការហូបចុកប្រចាំថ្ងៃអញ្ចឹងហើយថ្ងៃនេះដែរគឺពួកខ្ញុំបានមកទិញនៅផ្សារនឹងហើយឃើញរ៉ាយ៉ុងខ្លះអ្នកទាំងអស់គ្នាទិញគេទិញឡើងអស់តែម្ដងបាទនេះដូចរ៉ាយ៉ុងនេះអញ្ចឹងគេទិញច្រើនមែនតែនបាទហើយមានទាំងអាស៊ីមានបារាំងមានអីជាពិសេសសាច់គឺធូរថ្លៃមែនតើអ្នកអង្គតកូតនេះវិញគឺមានតម្លៃប្រហែលជា1មកចាប់អី3អឺរ៉ូអីហ្នឹងមកចាប់ហ្នឹងមាន2ប្រទេសឯងអញ្ចឹងទៅតម្លៃប្រហែលជា3អឺរ៉ូទៅ4ទៅ5អឺរ៉ូទៅតាមក្រាមអញ្ចឹងប៉ុន្តែតម្លៃធូរថ្លៃអ្នកនរអស់គ្នាហើយខ្ញុំមិនដឹងថាផ្សារហ្នឹងបើកយូរហើយឬនៅទេព្រោះថាទៅដឹងតំណែងអញ្ចឹងទៅក៏ឃើញតម្លៃរៀងធូរថ្លៃក៏ថតចែកម្លែកប្រាប់អ្នកទាំងអស់គ្នាឲ្យបានឃើញអញ្ចឹងទៅហើយតាក់ទងនឹងទីតាំង address គឺខ្ញុំដាក់នៅចុងវីដេអូឲ្យអ្នកទាំងអស់គ្នាអាចមើលបានខ្ញុំនឹង subscribe ឲ្យមើលអញ្ចឹងបាទងាកមកដល់កន្លែងនេះវិញគឺជាកន្លែងលក់សាច់អ្នកទាំងអស់គ្នាសាច់ក៏មានតម្លៃធូរថ្លៃដែរមាន់អីគឺមកប្រអប់ធំអញ្ចឹងទៅប្រហែលជា2ទៅ10អឺរ៉ូអីទេមកប្រអប់ហ្នឹងណាមានអា5អឺរ៉ូមានអា3អឺរ៉ូក៏មានដែរបងប្អូនមានច្រើនហើយអ្នកទាំងអស់គ្នាដឹងថាខ្ញុំទិញមកកាឌីហ្នឹងណាកាឌីហ្នឹងច្រើនដែរអ្នកទាំងអស់គ្នាអស់ប្រហែលនេះនៅចុងវីដេអូមើលដល់ចប់បានដឹងថាប្រហែលជាអស់តម្លៃប្រហែលអញ្ចឹងណាបាទហើយនេះបានហើយអ្នកទាំងអស់គ្នាឃើញមនុស្សមកទិញច្រើនមែនតើបាទឈរតរង់ជួរម្នាក់ទិញគឺពេញកាឌីហ្មងពេញមកប្រាប់ដាក់អីវ៉ាន់ហើយឃើញអ្នកនរនេះគាត់ណឈរត្រង់ជួរហ្នឹងចង់កន្លះម៉ោងអ្នកនរនេះមនុស្សទិញច្រើនច្រើនដល់អញ្ចឹងទៅត្រូវឈរត្រង់ជួរហើយនេះគឺជាវ៉ាន់នេះខ្ញុំទិញថ្ងៃហ្នឹងគឺពេញមកកាឌីតែម្ដងបាទបងប្អូនប្រិយមិត្តអាចមើលបានចាំអត់ទាំងអស់គ្នាមើលថាតើមួយកាឌីហ្នឹងយើងអស់តម្លៃប្រហែលជាប្រមាណចាំមើលនៅចុងវីដេអូអ្នកនរគ្នានឹងដឹងហើយបាទខ្ញុំនឹងសៀវភីហើយខ្ញុំដាក់ address ឲ្យអ្នកនរគ្នាមើលចឹងណាតម្លៃធូរថ្លៃច្រើនបាទអាចមកសាក់លបងបាននៅឈ្មោះផ្សារ Al Odiscount នៅលូននេះអ្នកនរគ្នានេះតម្លៃបាទអ្នកនរគ្នាឃើញទេបាទមួយកាឌីប្រហែលជា61អឺរ៉ូក្បៀស6ទេបាទនឹងហើយអញ្ចឹងធូរថ្លៃមែនតើខ្ញុំទិញច្រើនដែរបាទប៉ុន្តែអស់តិចទេត្រឹមតែ61អឺរ៉ូទេអញ្ចឹងបន្តែអ្នកនរគ្នាអាចមកសាក់លបងបានបាទមើលវីដេអូខ្ញុំហើយអាចអញ្ជើញមកសាក់លបងមើលដាក់ម្នាក់មកកាឌីទៅមើលតើវាអស់ប៉ុណ្ណាអញ្ចឹងអ្នកនរគ្នាហើយទីតាំងគឺមានកន្លែងចតឡានមានអីត្រឹមត្រូវទេប៉ុន្តែដោយសារមនុស្សមកច្រើនអញ្ចឹងប្រហែលជាអ្នកនរគ្នាអាចចាំតិចទៅមានអ្នកទិញហើយគេចេញទៅវិញអញ្ចឹងយើងអាចចូលបានហើយបាទមានចំណតឡានចតច្រើនដែរបាទអញ្ចឹងអាចប្រិមិត្តអាចមកសាក់លបងបានព្រោះថាសម័យកាលនេះសម័យកាលអេកូណូមីបាទ